មន្ត្រីជាន់ខ្ពស់ក្រសួងធនធានទឹកចុះពិនិត្យវឌ្ឍនភាពនៃការសាងសង់សំណង់ការពារច្រាំងទន្លេក្នុងក្រុងសំពៅពួនខេត្តកណ្ដាលសូមគោរពជម្រាបសួរពុកម៉ែបងប្អូនកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2023កន្លងទៅអាចម្ដំប៉ុញសច្ចៈរដ្ឋលេខាធិការក្រសួងធនធានទឹកនិងអតុនិយមនិងជាសមាជិកក្រុមការងារគណៈកម្មការអន្តរក្រសួងសម្រាប់ការសិក្សានិងដោះស្រាយបញ្ហាច្រាំងទន្លេបាសាក់នឹងព្រែកជ្រៃធំតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមបានចុះពិនិត្យវឌ្ឍនភាពនៃការសាងសង់សំណង់ការពារច្រាំងនិងការរអិលបាក់ច្រាំងទន្លេបាសាក់ទន្លេហូវក្នុងភូមិសាស្ត្រសង្កាត់ព្រែកជ្រៃក្រុងសំពៅពួនខេត្តកណ្ដាលសូមជម្រាបផងដែរថាការចុះពិនិត្យការងារនេះពេលនេះមានការអញ្ជើញចូលរួមពីក្រុមការងារបច្ចេកទេសក្រោមអាវាតក្រសួងនិងមន្ទីរធនធានទឹកនិងអូតូនិយមខេត្តកណ្ដាលជាពិសេសនាយកដ្ឋានជលសាស្ត្រនិងការងារទន្លេឯកឧត្តមរដ្ឋលេខាធិការបានឲ្យដឹងថាគិតមកទល់នឹងពេលនេះការងារសាងសង់សំណង់ការពារច្រាំងទន្លេមានប្រវែង 1,200 ម៉ែត្រសម្រាប់ការងារបាន 60% ហើយឯកឧត្តមរដ្ឋលេខាធិការបានបន្តទៀតថាតាមការពិនិត្យស្ថានភាពជាក់ស្ដែងនាយកដ្ឋានជលសាស្ត្រនិងការងារទន្លេបានចុះសិក្សាបន្តគឺមានការប៉ះពាល់ប្រវែង 2,300 ម៉ែត្របន្ថែមទៀតដោយក្នុងនោះច្រាំងដែលបាននឹងកំពុងរងការប៉ះពាល់ពីការច្រោះបាក់ច្រាំងមានប្រវែង 1,600 ម៉ែត្រដែលត្រូវការថវិកាបន្ទាន់សម្រាប់ធ្វើការសាងសង់សំណង់ការពារច្រាំងទន្លេបន្តនេះក្នុងឱកាសនេះដែរឯកឧត្តមរដ្ឋលេខាធិការបានណែនាំឲ្យអ្នកអនុវត្តគម្រោងជាពិសេសអាជ្ញាធរមូលដ្ឋានសង្កាត់ព្រែកជ្រៃធ្វើការសហការសម្របសម្រួលជាមួយប្រជាពលរដ្ឋបើកច្រកដឹកសម្ភារៈចូលការដ្ឋានដើម្បីពន្យារការងារសាងសង់ឲ្យបានបញ្ចប់មុនកម្រិតកម្ពស់ទឹកទន្លេកើនឡើងសូមអរគុណ។